រឿងរ៉ាវដ៏រន្ធត់និងគួរឲ្យព្រឺក្បាលមួយនេះគឺជារឿងពិតដែលបានកើតឡើងនៅក្នុងជីវិតរបស់ខ្ញុំផ្ទាល់កាលពីជាង20ឆ្នាំមុនដែលកាលនោះខ្ញុំទើបតែមានអាយុ15ឆ្នាំប៉ុណ្ណោះរឿងនេះបានកើតឡើងនៅឯតំបន់ជួរភ្នំក្រវាញដែលជាតំបន់មួយដែលល្បីល្បាញថាមានព្រៃឈើក្រាស់ឃ្មឹកនិងសម្បូរទៅដោយសត្វព្រៃកាចសាហាវជាពិសេសគឺពពួកខ្លាធំនិងរឿងរ៉ាវភ្លៅងងឹតដែលណាស្រុកតែងតែប្រកាន់ខ្ជាប់កាលនោះ ខ្ញុំបានទៅរស់នៅជាមួយពូរបស់ខ្ញុំឈ្មោះថាពូសុកដើម្បីជួយធ្វើចំការគាត់នៅឯជើងភ្នំ ដែលចំការនោះនៅដាច់ឆ្ងាយពីភូមិអ្នកស្រុកប្រហែលជា5ទៅ6គីឡូម៉ែត្រឯណោះនិយាយឲ្យចំទៅគឺនៅកណ្ដាលព្រៃតែម្ដងយើងបានសង់ខ្ទមមួយដែលធ្វើពីឈើនិងប្រក់ស្លឹកសម្រាប់ស្នាក់នៅចាំចំការដោយសង់ខ្ពស់ផុតពីដីប្រហែល2ម៉ែត្រដើម្បីការពារកុំឲ្យសត្វព្រៃមកយាយីនៅពេលយប់យប់កាត់ហេតុនោះគឺជាយប់ខែដាច់ ផ្ទៃមេឃងងឹតឈឹងដូចគេយកក្រណាត់ខ្មៅមកគ្របដណ្ដប់គ្មានពន្លឺព្រះច័ន្ទហើយសូម្បីតែផ្កាយមួយគ្រាប់ក៏មើលមិនឃើញដែរអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺបរិយាកាសយប់នោះវាស្ងាត់ខុសពីធម្មតា ស្ងាត់រហូតដល់គួរឲ្យខ្លាចសំឡេងសត្វចង្រិតនិងសត្វរាត្រីចរដែលធ្លាប់តែយំទ្រហឹងអឿងកងរាល់យប់ស្រាប់តែបាត់មាត់ឈឹងហាក់បីដូចជាពួកវាដឹងថាមានមេកំណាចអ្វីមួយកំពុងតែបង្ហាញខ្លួននៅក្នុងតំបន់នោះ ខ្យល់បក់មកពីទិសខាងជើងត្រជាក់ស្រើយនាំយកក្លិនស្អុយចម្លែកមួយយ៉ាងមកជាមួយ វាជាក្លិនដូចសាច់សត្វស្អុយរលួយលាយឡំជាមួយនឹងក្លិនឆ្អាបឈាមស្រស់ស្រស់ដែលធ្វើឲ្យខ្ញុំចង់តែក្អួត នៅពេលដែលខ្ញុំនិងពូសុកកំពុងតែអង្គុយអាំងភ្លើងនៅខាងក្រោមខ្ទមដើម្បីបណ្ដេញសត្វល្អិតនិងនិយាយគ្នាលេងពីនេះពីនោះបំបត្តិការអផ្សុកស្រាប់តែក្រឹបក្រឹបសំឡេងជើងដើរជាន់ស្លឹកឈើស្ងួតបានបន្លឺឡើងពីខាងក្រោយព្រៃឫស្សី សំឡេងនោះធ្ងន់ធ្ងន់និងយឺតយឺតមិនមែនជាសំឡេងសត្វរត់ទេ តែវាជាសំឡេងជើងរបស់មនុស្សខ្ញុំនិងពូសុកមើលមុខគ្នាដោយភាពឆ្ងល់ពូសុកគាត់រហ័សណាស់គាត់ស្ទុះទៅទាញកំភ្លើងកែច្នៃកំភ្លើងកានុងវែងមកកាន់ជាប់ដៃហើយបញ្ចាំងពិលទៅរកប្រភពសំឡេងនោះព្រមទាំងស្រែកសួរដោយសំឡេងដាច់ដាច់ថានរណាយប់ប្រលប់ហើយមកធ្វើអ្វីនៅកណ្ដាលព្រៃស្ងាត់បែបនេះស្ងាត់មួយសន្ទុះ ស្រាប់តែមានរាងកាយបុរសចំណាស់ម្នាក់ដើរចេញពីក្នុងម្លប់ងងឹតនៃគុំឫស្សីគាត់មានសភាពចាស់ទ្រុឌទ្រោមស្លៀកពាក់ខោអាវពណ៌ខ្មៅចាស់ចាស់ដែលដាច់រហែករយៃសក់ក្បាលរបស់គាត់វែងកន្ទ្រាំងកន្ទ្រាំងដូចមិនដែលកក់រាប់ឆ្នាំហើយស្បែករបស់គាត់មានស្នាមជ្រៃជ្រួញនិងស្នាមសាក់យ័ន្តពេញខ្លួនប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំព្រឺរំបំផុតនោះគឺភ្នែករបស់គាត់ភ្នែករបស់គាត់ក្រហមដូចរងើភ្លើងហើយសម្លឹងមកពួកយើងដែលមិនដាក់ភ្នែក គាត់ប្រាប់ពួកយើងដោយសំឡេងស្អកស្អកដូចមនុស្សអស់កម្លាំងថាចៅអើយតាវង្វេងផ្លូវហើយដើររកផ្លូវទៅភូមិមិនឃើញសោះតើអាចឲ្យតាសុំស្នាក់នៅសម្រាកមួយយប់បានទេព្រឹកឡើងតាទៅវិញហើយពូសុកគាត់ជាមនុស្សចិត្តល្អនិងចូលចិត្តជួយគេប៉ុន្តែគាត់ក៏ជាមនុស្សដែលមានវិជ្ជាអាគមនិងពូកែសង្កេតដែរគាត់សម្លឹងមើលតានោះយូរណាស់មុននឹងសម្រេចចិត្តអនុញ្ញាតគាត់តបទៅវិញថាបាន តាឡើងមកសម្រាកចុះតែពួកខ្ញុំគ្មានម្ហូបអាហារអ្វីពិសេសទេ មានតែបាយកកនិងត្រីងៀតបន្តិចបន្តួចតានោះញញឹមជាស្នាមញញឹមដែលគួរឲ្យខ្លាចគាត់ឆ្លើយថាមិនអីទេចៅតាមិនឃ្លានទេ តាគ្រាន់តែចង់សុំកន្លែងដេកប៉ុណ្ណោះពេលឡើងមកដល់លើខ្ទមក្លិនស្អុយឆ្អាបដែលខ្ញុំធំតាំងពីក្បាលប្រលប់នោះកាន់តែធំខ្លាំងឡើងឡើងចេញពីខ្លួនរបស់តាផ្ដាល់តែម្ដងគាត់មិនព្រមហូបទឹកឬនិយាយស្ដីច្រើនទេ គាត់ដើរទៅរកជ្រុងម្ខាងនៃខ្ទមដែលងងឹតជាងគេហើយដាក់ខ្លួនដេកបែរខ្នងដៃពូយើងភ្លាមភ្លាមពូសុកគាត់បានទាញដៃខ្ញុំមកជិតហើយខ្សឹបប្រាប់ខ្ញុំតិចតិចថាអាណាំងយប់នេះឯងហាមដេកលោកដាច់ខាត់ឯងត្រូវចាំមើលតានោះឲ្យជាប់តានេះមិនមែនជាមនុស្សធម្មតាទេក្លិនខ្លួនរបស់គាត់ដូចខ្លាណាស់ហើយកែវភ្នែករបស់គាត់ក៏មិនមែនជាភ្នែកមនុស្សដែរខ្ញុំលឺពូនិយាយបែបនេះខ្ញុំភ័យរន្ធត់ណាស់ បេះដូងខ្ញុំលោតញាប់ដោយគេវាយស្គរខ្ញុំចង់តែចុះរត់ទៅផ្ទះវិញភ្លាមភ្លាមប៉ុន្តែវាមិនអាចទៅរួចទេក្នុងស្ថានភាពបែបនេះពួកយើងក៏ពន្លត់ភ្លើងចង្គៀងប្រេងកែបឲ្យនៅតូចដើម្បីសន្សំប្រេងហើយសំងំធ្វើជាដេកលក់ប៉ុន្តែដៃរបស់ពូសុកនៅកាន់កំបិតព្រឿងខាន់ជាប់ជានិច្ចតែវាចេះតែដើរទៅមុខយ៉ាងយឺតយឺតមួយនាទីហាក់ដូចជាមួយម៉ោងសម្រាប់ខ្ញុំភាពងងឹតនិងភាពស្ងប់ស្ងាត់កាន់តែគ្របដណ្ដប់ លុះទៅដល់ម៉ោងប្រហែល1ឬ2រំលងអាទិត្យខ្យល់ខាងក្រៅក៏បក់កាន់តែខ្លាំងឡើងឡើង។ ធ្វើឲ្យខ្ទមរបស់យើងយល់តិចតិចស្រាប់តែខ្ញុំបានឮសំឡេងចម្លែកចេញពីជ្រុងដែលតាផ្ដៅដេកសំឡេងនោះមិនមែនជាសំឡេងស្រងងទេ តែវាជាសំឡេងគ្រក់គ្រក់ក្រេតក្រេតដូចជាសំឡេងឆ្អឹងកំពុងតែបាក់ឬកំពុងតែរមួលខ្ញុំភ័យពេកខ្ញុំក៏លួចអើតមើលតាមប្រឡាស់ក្តារទាំងញ័រខ្លួន ក្រោមពន្លឺភ្លើងចង្គៀងដែលភ្លឺព្រាកព្រាកខ្ញុំបានឃើញទស្សនភាពមួយដែលខ្ញុំមិនអាចបំភ្លេចអញ្ចាស់មួយជីវិតទេរាងកាយរបស់តាផ្ដុលកំពុងតែប្រកាច់ញាក់ញាក់យ៉ាងខ្លាំងខ្នងរបស់គាត់ចាប់ផ្ដើមកោងឡើងឡើងសម្លៀកបំពាក់របស់គាត់ចាប់ផ្ដើមដាច់រហែកចេញពីគ្នាដោយសារតែរាងកាយរបស់គាត់រីកធំធាត់យ៉ាងលឿនសាច់ស្បែកដែលជ្រែជ្រួញរបស់គាត់ក៏ចាប់ផ្ដើមដុះរោមពណ៌លឿងឆ្នួតខ្មៅចេញមកយ៉ាងក្រាស់ដៃជើងរបស់គាត់ដែលធ្លាប់តែជាដៃមនុស្ស ក៏ប្រែទៅជាក្រញាំជើងសត្វដែលមានក្រចកវែងវែងនិងមុតស្រួចក្បាលរបស់វា អូព្រះជាម្ចាស់ឲ្យក្បាលរបស់វាកំពុងតែប្រែប្រួលពីក្បាលមនុស្សទៅជាក្បាលខ្លាដ៏ធំមួយមាត់របស់វាក៏ចាប់ផ្ដើមវែងចេញមកខាងក្រៅបង្ហាញឲ្យឃើញចង្កូមសស្គោប្រវែងមួយចង្អុលដៃភ្នែករបស់វាភ្លឺចែងចាំងពណ៌បៃតងលាយក្រហមគ្រឿងទីងងឹតឥឡូវនេះនៅចំពោះមុខខ្ញុំមិនមែនជាតាផ្ដាល់ទៀតទេ តែគឺជាខ្លាធំ ឬព្រាយខ្លាដែលមានទំហំធំជាងខ្លាធម្មតាពីរដងសំឡេងដកដង្ហើមរបស់វាហឺហឺលាន់លឺពេញខ្ទុំក្លិនចម្ប្លែកកាន់តែស្អុយឆ្អាបខ្លាំងឡើងឡើងព្រាយខ្លានោះបានក្រោកឈរហើយលូនសម្ដៅមករកពូសុកដែលកំពុងតែដេកលក់ឬធ្វើជាដេកលក់មាត់របស់វាស្រក់តក់តក់វាហាមាត់ដ៏ធំរបស់វាបំរឹងនឹងកម្មកពូសុកដើម្បីបឺតឈាមខ្ញុំចង់ស្រែកដាស់ពូតែសំឡេងខ្ញុំវាគាំងនៅក្នុងបំពង់ក ខ្ញុំធ្វើអ្វីមិនកើតសោះតែនៅក្នុងវិនាទីដែលចង្គមរបស់វានឹងបុកចូលសាច់ពូពូសុកគាត់ស្ទុះក្រោកឡើងយ៉ាងលឿនដូចរន្ទះគាត់មិនបានដេកលក់ទេគាត់បានទាញកាំបិតព្រះខ័នដែលបានចោះអក្សរយ័ន្តនោះក្រវើវៃម៉ាត់ខ្លាព្រមទាំងយកដៃមកទៀតក្តាប់អង្គដែលគាត់បានប្រសិទ្ធរួចហើយចោលទៅលើព្រៃខ្លានោះយ៉ាងខ្លាំងព្រមទាំងស្រែកសូត្រធមីបាលីខានមោពុទ្ធាយៈនមោធម្មាយៈនមោសង្ឃាយៈថយចេញទៅអភិស័យកំណាច់ គ្រាន់តែក្របអង្គប៉ះត្រូវស្បែករបស់វាភ្លាមព្រាយខ្លានោះក៏ស្រែកយំយ៉ាងឈឺចាប់អូអូសំឡេងរបស់វាលន់រំពឹងពេញព្រៃធ្វើឲ្យសត្វផ្សេងទៀតភ័យស្លន់ផ្អកស្បែកត្រង់កន្លែងដែលត្រូវអង្គនោះចាប់ផ្ដើមឆេះផ្សែងហុយត្រលំវាព្យាយាមនឹងលោតមកកម្មពូសុកម្ដងទៀតតែពូសុកបានយកកាំបិតព្រះខ័នទៅកាប់ត្រូវជើងមុខរបស់វាធ្វើឲ្យវាឈឺចាប់កាន់តែច្រើនវាក៏ដឹងថាវាចាញ់ទៅចាក់ពូសុកហើយ វាក៏ប្រែក៏ឡាទៅជាមនុស្សមួយផ្លែតរួចក៏ប្រែជាខ្លាវិញហើយលោតទម្លុំកំចាំងស្លឹកខ្ទុំលោតចុះទៅដីលាន់សូឌុបវារត់ឲ្យជុលព្រៃយ៉ាងលឿនបន្សល់តែសំឡេងគ្រហឹមដែលលាន់ឮពីចម្ងាយកុំភ្លេចគំនុំនេះថ្ងៃក្រោយយើងនឹងមកយកជីវិតពួកឯងខ្ញុំនឹងពូសុកមិនហ៊ានដេកទេពេលយប់នោះយើងអង្គុយអ៊ុតធូបបនស្រន់និងសូត្រធម្មាការពារខ្លួនរហូតដល់ព្រះអាទិត្យរះលុះព្រឹកឡើងពេលដែលពន្លឺថ្ងៃចាំងចូលមកដល់ ពួកយើងក៏នាំគ្នាចុះទៅមើលដីខាងក្រោមខ្ទមនិងកន្លែងដែលវារត់ទៅយើងឃើញសុទ្ធតែស្នាមជើងខ្លាធំធំប៉ុន្តែអ្វីដែលធ្វើឲ្យយើងកាន់តែជឿជាក់ថាវាជាព្រាយខ្លានោះគឺស្នាមជើងនោះមានតែ3ជើងទេឯជើងមួយទៀតគឺជាស្នាមជើងមនុស្សហើយមានតំណក់ឈាមស្រក់តាមផ្លូវដែលវារត់ទៀតផងនេះបញ្ជាក់ថាវិញ្ញាណព្រាយខ្លានោះមិនទាន់ក្លាយទៅជាខ្លាសុទ្ធនៅឡើយទេវាជាមនុស្សដែលមានវិជ្ជាអាគមផ្លូវងងឹតឬខុសគ្រូ ទើបក្លាយទៅជាសត្វតិរច្ឆានបែបនេះ នៅថ្ងៃនោះដែរពូសុកបានសម្រេចចិត្តរឹតរើខ្ទមចោលហើយពួកញៀនក៏ត្រឡប់មកឃុំវិញភ្លាមភ្លាមចាស់ចាស់ក្នុងភូមិបានប្រាប់ថា តាបដៅនោះប្រហែលជាគ្រូថ្មម្នាក់ដែលបានបាត់បង់កាលពីប្រមាណឆ្នាំមុនហើយគាត់ប្រហែលជាមករកឯកស្នងតំណែងឬមករកឈាមមនុស្សដើម្បីបន្តអាយុជីវិតរបស់គាត់ តាំងពីថ្ងៃនោះមកខ្ញុំលែងហ៊ានទៅដេកចាំចំការនៅទីនោះឬដើរចូលព្រៃជ្រៅជ្រៅតែម្នាក់ឯងទៀតហើយ រាល់ពេលឃើញព្រៃរស័យឬឮសំឡេងសត្វយំពេលយប់ខ្ញុំតាំងតានឹកឃើញដល់កែវភ្នែកក្រហម និងសំឡេងឆ្អឹងបាក់របស់តាផ្ដល់ជានិច្ចនេះហើយគឺជាបទពិសោធន៍ដ៏រន្ធត់បំផុតក្នុងជីវិតរបស់ខ្ញុំដែលខ្ញុំចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាសូមបងប្អូនមានការប្រុងប្រយ័ត្នជាពិសេសពេលទៅទីកន្លែងស្ងាត់ឬជួបមនុស្សចម្លែកដែលយើងមិនស្គាល់អត្តសញ្ញាណច្បាស់លាស់ព្រោះថារឿងដែលមើលមិនឃើញនិងរឿងអថកំបាំងនៅក្នុងលោកនេះពិតជាមានមែន សូមអរគុណ។